បាទសូមស្វាគមន៍ប្រិយមិត្តនៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូនអស់លោកស្រីនៅអត្តវត្តថ្មីមួយទៀតហើយបាទសេដ្ឋកិច្ចអាបាទសេដ្ឋីអាហ្វ្រិកម្នាក់ស្រោចស្រង់ក្លឹបជើងឯកអឺរ៉ុបឆ្នាំ1982ពីភាគខ្សែធនបាទក្រុមហ៊ុន NNS Group របស់លោក Nasset Savirik បានចោះកុងត្រាភ្លាមៗជាមួយនឹងក្លឹបបាល់ទាត់ Aston Villa ដើម្បីធ្វើការចាត់បញ្ចូលទឹកប្រាក់ទៅក្នុងហិរញ្ញវត្ថុសម្រាប់ទ្រទ្រង់ជីវិតរបស់ក្លឹបឲ្យបន្តដំណើរទៅមុខទៀតក្រុមហ៊ុន AC ខាងលើត្រូវគេរំពឹងថានឹងគ្រប់គ្រង Aston Villa ទាំងមូលនៅថ្ងៃអនាគតខណៈបច្ចុប្បន្នលោកគឺជាសហប្រធានជាមួយនឹង Tony Sheck ដែលកំពុងគ្រប់គ្រងនៅពេលបច្ចុប្បន្ននេះគឺជាដំណឹងដ៏ល្អមួយសម្រាប់អ្នកគាំទ្រ Aston Villa ដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសមួយនេះក្លឹបបានព្រួយបារម្ភចំពោះការអស់ទុនដែលត្រូវចំណាយទៅលើកីឡាករប៉ុន្តែក្រុមហ៊ុន NNS Group ត្រូវបានសារព័ត៌មាន Forbes រាយការណ៍ថាមានទឹកប្រាក់ជាង 5,000 លានផោនបាទសូមជម្រាបដែរថាបច្ចុប្បន្ន Aston Villa កំពុងប្រជែងនៅក្នុងលីកលំដាប់ទី2របស់អង់គ្លេសដើម្បីដណ្ដើមកៅអីឡើងមកកាន់លីកកំពូល English Premier League វិញបាទក្លឹបនេះត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1874មកម្ល៉េះនិងមានកីឡាឋានឈ្មោះថា Villa Park កាលពីរដូវកាលឆ្នាំ1981-82 Aston Villa គឺជាជើងឯក European Cup ដែលបច្ចុប្បន្នត្រូវប្ដូរឈ្មោះថា UEFA Champions League ផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះក៏អរគុណសម្រាប់តាមដានជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា